โอเคសួស្ដីទាំងអស់គ្នាថ្ងៃនេះខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រហែលជាបានមើលតតងតឹងអណោនក្រមមិនសុខឲ្យដែលនឹងក្រុងចេញនៅនគរថ្មីបើយើងជិះតទៅបើសិនជាយើងនិយាយក្នុងទូសັບដៃមានថា server ហ្នឹងហើយនគរថ្មីនេះក៏សំបាននឹងក្រុងចេញនៅទី12ខែ9អញ្ចឹងថ្ងៃហ្នឹងថ្ងៃទី9អញ្ចឹងមកដល់តែ3ថ្ងៃទៀតទេវានឹងចេញនគរថ្មីយើងលេងហើយហើយចំពោះនគរថ្មីនេះអ្នកទាំងអស់គ្នាអាចចូលមើលក្នុង website របស់សុខបាន គឺ immortal នឹងខ្ញុំនឹងខ្ញុំហៅត្រូវឬកានត្រូវឬខុសទេអ្នកទាំងអស់នេះអាចធ្វើការអានបានហើយខ្ញុំក៏មិនជាអ្នកដែលប៉ាន់ខាងភាសាអង់គ្លេសដែរប៉ុន្តែអ្វីដែលសំខាន់ជាងគេយើងចូលទៅមើល event ដែរ GM ក៏បានដាក់នៅក្នុងនគរថ្មីទាំងអស់គ្នាខ្ញុំជឿថាអ្នកទាំងអស់នេះអាចធ្វើការស្មារតីបានតកតងតឹង event ទៅ GM ក៏ដាក់នៅក្នុងនគរថ្មីណាប្រជាទូទៅពីមួយឆ្នាំដល់មួយឆ្នាំគឺដាក់មិនសូវចខុសគ្នាប្រហែលទេនឹងហើយនេះគឺជារឿងរៀងនៃនគរថ្មី អញ្ចឹងនេះក៏ដាក់ហើយគឺថ្ងៃ12ខែ9 2023អញ្ចឹងនឹងគ្រងបើកឲ្យគ្នាយើងវិញនរគ្នាណាតោះយើងចូលទៅមើល Ivan អូខេអញ្ចឹងអឺនរគ្នាអាចមើលរូបនេះបានអញ្ចឹងចំពោះរូបនេះគឺនៅពេលដែលយើងបង្កើតខ្ញុំអត់អានអសោយអ្នកនរគ្នាមើលទេយើងអាចបកស្រាយបានអញ្ចឹងនៅពេលដែលយើងបង្កើត Hero មកគឺយើងនៅតែទទួលបានប្រអប់ពណ៌នេះពណ៌បៃតងនេះមួយហ្នឹងហើយ បបបែតងនេះគឺយើងបើកវាទៅតាម level អញ្ចឹង level 1បើកបានឈាមអីចឹងទៅហ្នឹងហើយ level អឺ level 2បើកបានអីចឹងទៅហើយ level 10ឯងបើកបានជីល imon បុកសម្រាប់ហោះទៅហោះមកធ្វើក្បែរចឹងទៅហ្នឹងហើយហើយអឺបើយើងចាប់អារម្មណ៍ជាងគេគឺយើងចាប់អារម្មណ៍ចាប់ពី level 5ដែលយើងទទួលបាននេះគេគឺទទួលបានអាវុធបុក9គឺទទួលទៅគឺមិនដែលចោលទេលក្ខណៈបែបនេះហ្នឹងហើយហើយ level 40គឺយើងបើកបានសព45បើយើងអាចយកមកធ្វើការហាត់បានហ្នឹងហើយហើយតាមប៉ុត អអ្វីដែលខ្ញុំកលេះមើឃើញទីមួយអអ្វីដែលសំខាន់ណានេះអានេះមួយសុផៅ45ដែលគ្នាយើងបើកបាបនៅលវ៉ៃ40ដែលយើងមិនចាំបាច់តអ្វី chamber នឹងឯងរួមជាមួយនឹង fantasy static kit នឹងឯងនៅពេលដែលយើងបើកវារហូតដល់លវ៉ៃ70គឺយើងអាចតែងកាវវាបានមកឈុតឲ្យ permanent កាវដោយធូធូថ្លៃយ៉ាងណាណានឹងឯងហើយយើងបានទទួលពពត9នឹងអានោះជាកលែងដែលខ្ញុំមើឃើញហើយតតទៅមុខទៀតលុបតាទៅយើងដាក់ VIP អញ្ចឹងជាទូទៅកដោមួយនេះគឺវាអត់ permanent ទេលុត្រាតាអ្នកទាំងអស់នេះទិញ VIP level 1ហើយ VIP level 1នេះតម្លៃតាមមុនប្រហែលដូចជា700ជាផននេះ800ជាផននេះខ្ញុំផ្លេចបាត់ទៅនឹងហើយដល់ពេលអ្នកទាំងអស់នេះទិញបើកមកគឺបានអ្នក Agolac Billion នេះហ្នឹងហើយគឺយើងយកហ្នឹងមក activate កណ្ដូនេះបានវាឡើង permanent បើមិនអញ្ចឹងទេវាមានរយៈពេលដូចជាប្រហែលខែទេឬ2ខែហ្នឹង3ខែម្ដងទេវា expire ទៅពេល expire ទៅគឺអាចទទួលបាន អារបស់នៅក្នុងនេះទៀតទេអញ្ចឹងបើកបានត្រឹមល្បាយហ្មងគឺអត់តែប៉ុណ្្នឹងឯងអានេះតកតងនឹងកដោផ្កាថេរ៉ូហ្នឹងហើយហើយអឺអញ្ចឹងមាន3ដូចជាមាន3នៅក្នុងអ៊ីវ៉ានេឆេនนครថ្មីនេះទីទី2គឺអ្នកក្លាហាន1000 1000ហ្នឹងមានថា1000នាក់អញ្ចឹងអ្នកក្លាហាន1000នាក់ហ្នឹងចំពោះល្បាយចាត់5គឺគេឲ្យ300រង្វាន់អញ្ចឹងមានថាអ្នកដែលគាត់ចូលតលេងនៅนครហ្នឹង បានកោថ្មីណាហ្នឹងហើយនៅពេលដែលយើងលេងបានល្បាយចាំ5យើងមកធ្វើការបើកកាដូនៅ NPC នៅចិត្តបៃចਿੰងមានថានៅខាងលើក្រុងបៃចਿੰងណាហ្នឹងហើយអញ្ចឹងបើកបានតែ300ណាក់ទេអញ្ចឹងយល់ទទួលបានអូបើកបាន300ណាក់ឯដូចជា100ណាក់ឯនេះមើលសិន1000ហ្នឹងហើយ1000ណាក់1000ណាក់1000ហេរ៉ូអញ្ចឹងមានថាបាន300ណាក់នេះ300ណាក់ហ្នឹងហើយដល់ល្បាយ8បាន400 85បាន500អញ្ចឹងមានថា moon នេះគឺជាទូទៅចំពោះការបើកนครថ្មីពេលត្បូងត្បូង moon ចាប់បានដល់ពេលមាន hero ដល់គាត់ C បានអឺតម្លៃ moon នេះគឺ moon line ណា moon line ណា line four moon យើងហ្នឹងហើយចាប់បាន thread ថ្លៃហើយអញ្ចឹងអ្នកទាំងអស់នឹងចង់ពាក់ moon អាចសេរីសរ ang បាននេះជាទូទៅខ្ញុំលែងបែបនឹងដែរហ្នឹងអូខេហើយចំពោះមួយទៀតគឺ메 tonsai អា메 tonsai នេះបើយើងនិយាយសួរស្ដាប់ទៅតាំងពីដើមរហូតដល់ចប់មិនដែរចោលទេចំពោះ GM នឹងហើយដោយសារនេះជា event មួយដែលស៊ីលុយយើងរៀងសាហាវដោយសារយើងត្រូវការទិញ key នឹងតែទិញ key ដើម្បីซีវាហើយជាទូទៅដូចជា hero ដែលមានកម្រិត level 60នេះទៅបាយទិញ key យកซีបានហ្នឹងហើយហ្វាយមេតារាងមានซี key ហ្នឹងទៅហ្នឹងហើយនេះ item របស់ซีបានវាធ្លាក់មកចឹងซีចាប់ចាប់តាំងពី50ឡើងវាទៅបាន goal បាន premium star ចឹងទៅហ្នឹងហើយនេះ item ងាយណានេះ tattoo บอดបាយ2 ไอ hey, like ้ไอ้นั่นគឺវា thread ក្នុងគាត់ហើយកន្លែងនេះមួយទៀតក៏យើងអាចយកអា item វិញយើង CB May នេះនេះរូបនេះផាច់ដូរមួយរូបនេះវិញណាហ្នឹងហើយយើងយក item ទាំងអស់ហ្នឹងមកដូរនៅ NPC នៅប៉ៃចਿੰងដូចគ្នាដើម្បីមានតា event មួយឬក៏អាចធ្វើការដូរបានដោយចែកតែเซน Dragon អាចលៀមបុកดอยហ្នឹងគឺយើងអាចដូរនៅនឹងបានហ្នឹងហើយនេះគេปรับយើងដែរថាដូរប្រហែលដូរបានមួយប្រហែលដូរបានមួយចឹងណាมันมันខោไอ้ PE event មុនមុនដែរអ្នកទាំងនេះហើយចំពោះ VIP គឺលក់ដដែលយើងចូលទៅមើលតែតម្លៃគេដាក់លក់ប្រហែល អ uh, ឺនេះតម្លៃ VIP ដែលយ yeah. ើងអាចយកវាទៅធ uh, ្វើជាកដោ permanant ណាណាហ្នឹងហើយគឺ700ចេផោនមកយើងនិយាយអាម៉ាត់ទៅនោះតម្លៃគេដាក់699ចេផោនជាតម្លៃ marketing មកគេហ្នឹងហើយអញ្ចឹង VIP បើកបាន experience បើកបាន10บัคនេះ trip trip hole trip hole card នេះហ្នឹងហើយខ្ញុំនិយាយត្រង់ដល់យកទៅអីទេហើយនេះឈុតផាន់ដែរនេះជីស័តផាន់ដែររហូតឆ្នាំទៅនិយាយទៅនគរឆ្នាំណាក៏ដោយឆ្នាំណាដែរចេញមកគឺមិនដែរចោលអាផាន់នេះដាក់ដាវឲ្យជីម្ដងអត់ តតតាអាផန္ដាហ្នឹងខ្ញុំអត់យល់ដែរខ្ញុំលេងដូចជា4 5 6នគរគឺឲ្យតាពេបបើក VIP ហ្នឹងគឺពេលបើកនគរថ្មីដំបូងណាហ្នឹងអាអាផန္ដាដែលចោលនេះអត់យល់អូខេអានេះប្រម៉ូសិនគេបើយើងមើលប្រម៉ូសិនគេមានអីខ្លះគេនេះទេប្រម៉ូសិនយើងមើលរូបអញ្ចឹងចំពោះប្រម៉ូសិនគេគឺគេឲ្យយើងដាក់ជីផ ாய் ហ្នឹងអាយើងនឹងទទួលបាន20%ទៅលើជីផ ாய் ដែលយើងដាក់ អញ្ចឹងពីថ្ងៃនឹងតទៅយើងអាចដាក់ជាផោញហើយយើងទិញជាកា چ ប់ដូចជាឆ្នាំមុនដែរទេហ្នឹងហើយដាក់ជាផោញអឺតាម ABA ក៏បានតាមអីក៏បានឯបែបមានការ scan ជា QR ឬក៏ scan ជាអីយឹងណាយើងអាចដាក់បានប៉ុន្តែខ្ញុំនិយាយត្រង់នៅពេលដែលចេញនគរដំបងដំបងនៅពេលដែលយើងដាក់ចុងកាលប័ណ្ណជាផោញប័ណ្ណអីដល់ពេលឆាតទៅក្រុមហ៊ុនសុភមัยវិញដល់ស្រាយើងទេបើចង់ស្រួលដាក់តាម reseller ទៅដូចជាពួកខ្ញុំហីគឺខ្ញុំដាក់ដែរប៉ុន្តែពេលបច្ចុប្បន្នពួកខ្ញុំអាចដាក់តិចតិចទេមានថាដាក់ច្រើនច្រើនដល់ខ្ញុំដាក់ បាន50%ជាងទៅចាក់ជួយដាក់ឲ្យទៅហើយ100យីខ្ញុំយកតែអឺ96ដុល្លារឯង100ណានឹងអញ្ចឹងមានថា4000ជិះផុខ្ញុំគិត96អញ្ចឹងណាហើយយើងបានទទួលពេលយើងតានស្វ័យចាញ់នឹងទៅយើងបានទទួល20%ទៀតអញ្ចឹងចំណេញដែរដាក់ជាមួយខ្ញុំណានឹងអឺអញ្ចឹងនេះអ្វីដែលសំខាន់ជាងគេនៅក្នុងប្រតិការមួយនេះនេះខ្ញុំមើលឃើញអាក្រោមគេមួយនេះយើងនឹងបានមិនចោលមុខងារការពារមួយចំនួនទៀត ចឹងខ្ញុំគិតថាមកនិយាយការពីនេះដូចជាអឺគេហៅថាអឺការបិទធូលឬកាប្រទិកនៅកម្មវិធីមួយចំនួនណាតែមិនដឹងថាប្រទិកកម្មវិធីអីខ្លះទេដូចថា GM ឲ្យមានការឡាយបកស្រាយតាក់ទងទៅនឹងបញ្ហាមួយនឹងទេចឹងយើងជា player មួយមួយគឺយើងអង្គុយចាំតែមើលឯងអូខេតើគាត់អាចប្រទិកទៅលើអីខ្លះបានចឹងណាតែអ្វីដែលខ្ញុំចង់បានជាងគេខ្ញុំនិយាយត្រង់គឺខ្ញុំចង់បានតាក់ទងទៅនឹងការបិទឬក៏បែនធូលមួយចំនួនចោលដើម្បីយើងជា player ស្រួលចូលតលេងបើតែយើងចាប់មើលសិនថ្ងៃ12ហ្នឹងមិនដឹងដល់តែគាត់បែនឬក៏បាត់ទៅលើកម្មវិធីអីខ្លះទេបើសិនជាកាលណីគាត់បាត់បានបែនអូខេសបូរផ្លេយកចូលតលេងវិញហើយមើលតទៅហ្នឹងហើយអូខេនេះគឺជាការបកស្រាយមួយចំនួនតេតងតទៅនឹង even ឬក៏ nago even nago ថ្មីដែលជាអមក្រុងនឹងបាទថ្ងៃទី12អញ្ចឹងខ្ញុំសង្ឃឹមថាយើងនឹងជួបគ្នាថ្ងៃទី12ទាំងអស់គ្នានៅក្នុងក្រូថ្មីអឺកុំជៀមចេះលុយខ្លាំងពេកប្រយ័ត្នចេះហើយលែងអត់កើតវេទនីចារហើយហ្នឹងហើយអូខេអ